នាំមកជូនលោកអ្នកដែរបាកាសស៊ូហ្គើហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពឯងពីដើមមកគេប្រឡងរត់ម៉ារ៉ាតុងភពលោកអូក្រិតដី700គីឡូហើយរត់តែ5-10 នាទីអត់ដល់មកដល់ចុងភពលោករកលេខដាក់អត់បានឯងឲ្យសូនហ្មងអត់មានលេខដាក់ប្រឡងភពលោកអ្ហាប្រឡងនៅណានៅយើងអូស្ត្រាលីនេះវត្តទេអូស្ត្រាលីពីមុនភូមិយើងដើមថ្នោតច្រើនណាស់រាប់លានដើមហ៎ប៉ុន្តែកាលខ្ញុំមកពេញកម្លាំងខ្ញុំនៅក្មេងខ្ញុំរឿងគ្រួសារមួម៉ៅខឹងតាពុកមកបន្តិចខឹងដើមថ្នោតតាត់ហ៎ដើមថ្នោតមកដើមតាពីរជើងស្អីឡើងស្លោកស្លឹកងាប់ហ៎អូជំនាន់ឯងពងលីងពោះខ្លាំងពោះទៅបាល់ប៉ុណ្ណាណហក់ខ្លួនអគ្រូអត់នឹងហក់ផ្លុំមកវ៉ាអូនមកហាមត់វាមកមកចាក់ឯងហ៎ឯងលើកឲ្យទប់ទប់មិនជាប់ហ្មងប៉ុណ្ណាណាមកភ្លឹបលៀបឲ្យចូលប្លុកពោះចូលពោះពោះចូលប្លុកដើរលេងហ្នឹងយកដើរលេង2ម៉ោង3ម៉ោងខ្ញុំចង់ពោះពោះហ្នឹងបងពោះពោះហ្នឹងចង់ចេញវិញយកក្បတ်យកក្បောက်បើកនេះទ្វារដូចទ្វារឯងដើរចេញមកដើរចេញទៅមិនដឹងពោះឃើញឯងស្វាយអង្គមយ៉ាងដែរនិយាយទៅពីមុនត្រូវការឆ្លងទន្លេឆ្លងទឹកអីឯងកំរោចិះទូកជិះទូកយូរជិះស្អីវេអានាមម៉ាក់ក្មេងក្មេងវេអានាមប្រពន្ធដើមថ្នោតអូអីចង់ជិះឯងក៏មិនដើមនេះវេអានាមប្រពន្ធដើមថ្នោតបលែងលេងយកមកលីលីអស់ទៅអស់មកកាត់ខ្នងវាបោករួយមកឡងតាំងមកណាយកយើងមិនយកបុកក្បាលមួយវាទេយើងយកអាអណ្ដាតយើងលឹកថ្មញវាដូចនិយាយទៅដូចដូនមួយវេអានាមហ្នឹងជិះទៅច្បាយអ្ហាកាលនោះឯងឆ្លងលេបដែលជីវេនាមវេកអីទេជីតាវេកបាយយើងនឹងទូជួនជិះសម្រាលខ្លួនបាក់ឥឡូវស្ដាយជើងអស់ជើងអស់លេងតាំងវាពោះចឹកហ្នឹងមកវាស្វិតជើងអស់លេងមកធ្វើឲ្យលេងកើតឯងហ្នឹងមកផ្លុំជើងខ្ញុំឡើងស្វិតអស់ចុះខ្ញុំផ្លុំជើងខ្លួនឯងស្វិតដែរឥឡូវវាអត់មានពោះលេងទេឥឡូវណាចង់បានពោះបលែងលេងតាពោះអត់កាច់អាយយកពោះមកប្រាច់ចាប់កាច់អីកាជាងអត់តែដើរបានវិញហើយដើរប្រកាយយោយតែឯងឈោអាឈោអាឈោតែឯងឈោអាឈោស្អីហីហីតែដើរបានវិញយើងជាយូរអីហើយយើងអត់ដើរអូយគ្រាន់តែដេកលើអាទេស10ឆ្នាំព្រះហើយយើងអត់រៀនដើរចាស់ហ្នឹងអង្គុយលើអាទេស ចេះអីយោអញអរគុណណាស់អាចៅអើយអាចឹងតាដើរបានទេមានអ្នកចៅអើយជើងឡងហើយមកឲ្យគេឃើញមករៀងបើកឡានអត់មើលអញទេអើយអញប៉ឹងតងួបអាប្រមាណណាដែរប៉ឹងតងួបអញអាមិនអីបងអូនេះឈាមខ្លាំងនេះសាគ្នាឯងអើយអាហុយជើងស្វិតបាក់ដែរបងអើទៅចេញនេះឯងទៅទៅចេះដល់កហ្មងម៉ាអាមុនស្វត់ដែរណាអានេះម៉ត់បាក់បាក់ទៀតអាកត់មិនឡើយជិះទេវិញយាទេអញអើយបងប្អូនអើយខ្ញុំបាក់ជើងវិញទៀតហើយទៀតទៀតហើយបាក់កាស៊ូហ្គើហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានHoney Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olatte ភេសជ្ជៈនៃសម្រស់និងសុខភាពស្បងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាតជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់
បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹងសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពីភេសជ្ជៈពេញកម្លាំងស្មាតទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេ